សាស្ត្រាចារ្យមួយរូបបានអះអាងថាប្រទេសម៉ាឡេស៊ីគឺស្អាតជាងប្រទេសថៃ400 ដងឯណោះទាំងទឹកសមុទ្រនិងកោះការជជែកវែកញែកដ៏ក្តៅគគុកមួយបានផ្ទុះឡើងនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមបន្ទាប់ពីអ្នកសិក្សាជនជាតិម៉ាឡេស៊ីម្នាក់បានអះអាងថាទេសភាពធម្មជាតិរបស់ប្រទេសម៉ាឡេស៊ីគឺស្រស់ស្អាតជាងប្រទេសថៃ400 ដងយោងតាមសារព័ត៌មាន VN Express ចេញផ្សាយនៅថ្ងៃទី2ខែតុលាឆ្នាំ2025បានឲ្យដឹងថាសាស្ត្រាចារ្យវិជ្ជបណ្ឌិតសាកលវិទ្យាការរងនៃសាកលវិទ្យាល័យ Sultan Idris Education University បានអះអាងថាធម្មជាតិរបស់ប្រទេសម៉ាឡេស៊ីគឺស្រស់ស្អាតនិងត្រូវបានអភិរក្សច្រើនជាងនេះបើតាមគេហទំព័រព័ត៌មាន World Obus បានរាយការណ៍លោកបាននិយាយថាឆ្នេរ Port Dickson របស់ម៉ាឡេស៊ីគឺស្អាតជាងឆ្នេរអូណាងរបស់ប្រទេសថៃកោះ Langkawi ស្អាតជាងនៅកោះកាប៊ីរបស់ថៃទឹកនៅកោះ Redang កោះ Mersing និងសូម្បីតែនៅកោះ Pulau Kapas ក៏ថ្លាច្បាស់ជាងនៅកូភីភីរបស់ប្រទេសថៃផងដែរទោះជាយ៉ាងណាក៏ដោយលោកបណ្ឌិតខាងលើនេះបានទទួលស្គាល់ថាវត្ថុអនុស្សាវរីយ៍នៅប្រទេសថៃមានតម្លៃថោកជាងខណៈដែលនៅប្រទេសម៉ាឡេស៊ីមានតម្លៃថ្លៃជាងជាមួយនឹងជម្រើសមានកំណត់ដោយពន្យល់ពីមូលហេតុដែលប្រជាជនម៉ាឡេស៊ីជាច្រើនទៅដើរលេងនៅថ្ងៃឈប់សម្រាកនៅប្រទេសជិតខាងក៏បានលើកឡើងពីការចំណាយទាបអាហារតម្លៃថោកនិងសកម្មភាពផ្សេងៗជាច្រើនដែលជាចំណុចសំខាន់អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bray